ថាថ្ងៃហ្នឹងដាក់1000ពេជ្រប្រយបាទឃើញ event anniversary 9ឆ្នាំរបស់ Free Fire ចេញមកនោះបាទឈប់ហ្នឹងបាទហើយសំខាន់ឃើញ5 spin អស់តែ40ពេជ្រទេបាទខ្ញុំបានតែគេបញ្ចុះតម្លៃ64%ខ្ញុំចុះតម្លៃទៅចប់ event ហ្នឹងម៉ែមានណាខ្ញុំខកឃើញភ្លាមខ្ញុំចាប់40 40ពេជ្រភ្លាមបាទចាប់ spin ចាប់5 spin ហើយខ្ញុំចាប់5 spin ទៀតអស់40ពេជ្រអញ្ចឹងវាបញ្ចុះតម្លៃយើងហ្នឹងតែ10 spin តែ2ដងទេតែពេលខ្ញុំចាប់2ដងហើយលោត112ពេជ្រមកវិញបង្ហាចិត្តបណ្ដោយហើយពេជ្រដែលនៅសល់ហ្នឹងខ្ញុំឃើញអាកន្លែងចាប់កំភ្លើង up level ខ្ញុំនៅសល់តែ28 spin នោះអញ្ចឹងខ្ញុំមកចាប់ទៅហើយកន្លែងហ្នឹងទៅបាទសល់900ពេជ្រជាងនិយាយទៅ account ខ្ញុំសើយបាទមាន account ណាសើយជាង account ខ្ញុំទេចាប់តទៅអស់ spin ហើយអាគ្រប់ spin ហ្នឹងហើយអ្នកគ្នាមើលចាំមើលអាកន្លែងបានកំភ្លើងអ្នកគ្នានឹងឃើញនិយាយទៅមាន account ណាសើយជាង account ខ្ញុំនេះខ្ញុំនិយាយណា skin អីក៏ខ្ញុំចាប់តក្រោយគេបានបានដែរវាដែរឲ្យមុនទៅតតគ្រប់ spin គ្រប់ខួបរបស់វាបានវាឲ្យខ្ញុំនេះខ្ញុំស្មានថា Free Fire 12ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ទៅលក់ account ហ្នឹងចោល account ហ្នឹងសើយមែនតើហ្មងឥឡូវយើងនៅសល់តែ13 spin ទៀតបាទយើងចាប់5ទៀតផាត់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 នេះនៅសល់13 spin ទៀតឥឡូវយើងចាប់5ទៀតនៅសល់8តោះដាក់មើលបានអីមើលអ្នកគ្នាមើលឲ្យមើលបានអីថា account នេះវាសើយប៉ុណ្ណាអញ្ចឹងណាខ្ញុំចាប់អីមិនដែរមិនសូវបានទេមិនងាយបានទេភាគច្រើនវាចេញមកគឺបានតែចុងក្រោយគេហ្នឹងមកបាទឥឡូវយើងមើល5 spin បានអីគឺវាបានតែរបស់ចឹងចឹងដល់សល់2ទៀត OK ចុចចុចយកតែម្ដងហើយតែបានទេហើយអាមួយចុងក្រោយហ្នឹងនេះយើងអើយតប៉ែមែនតើមើលបានអីទៅមើល OK តើយតើយតើយបួច XM8 កំភ្លើងដែលបានហើយស្រាប់ហើយហ្នឹងហើយវាឲ្យទៀតខ្ញុំឆ្ងល់គាត់គ្រាន់តែវាគុណអាក្រប up level ហ្នឹង150គ្រាប់អញ្ចឹងណាហើយខ្ញុំអត់តន់ចង់ up អាភ្លើងហ្នឹងទេខ្ញុំមិនភ្លើងអត់តន់ចង់ up ទេហើយវាឲ្យតែភ្លើងដែរដែរខ្ញុំបានតែភ្លើងដែរដែរនឹងហូបខ្ញុំនិយាយហ្នឹងភ្លើងខ្លះខ្ញុំចង់បានវាឲ្យវាឲ្យតែភ្លើងដែរដែរពីរដងហើយដែលយើងចូលទៅ up អា XM8 ហ្នឹងឡើង level 4ប្រហើយអា XM8 ហ្នឹងខ្ញុំទំ level 3ទេតែឥឡូវបើយើងបានគ្រាប់នឹង150យើងមានស្រាប់11ទៀតវាឡើង161អញ្ចឹងយើងមានតែ up វាឡើង level 4វាមាន effect ឆក់ឆក់អញ្ចឹងណាវាបាញ់គេអញ្ចឹងអឺខ្ញុំនឹងធ្វើការ up កំភ្លើងហ្នឹងឲ្យទៅជា level 4តែម្ដងបាទព្រោះយើងទុកចោលដែរហ្នឹងហើយឥឡូវយើងបាន level 4ហើយអញ្ចឹងមានអារម្មណ៍ថាសែនមែនតើមានអារម្មណ៍ថាចង់បានអីអត់បានដូចចិត្តទេ